បាទក្នុងវេលាឱកាសនេះខ្ញុំមកតបតាមសំណូមពររបស់ញោមឧបាសិកាម្នាក់ដែលគាត់ចង់ឲ្យខ្ញុំបង្រៀនគាត់ឲ្យចេះអានភាសាបាលីទេណាអញ្ចឹងភាសាបាលីស្រួលអានទេបងប្អូនឲ្យតែយើងចេះព្យញ្ជនៈចប់ចេះស្រៈចប់អញ្ចឹងខ្ញុំនិយាយដោយសង្ខេបបែបខ្លីទៅភាសាបាលីអឺស្រៈអាស្រៈពេញតួក្នុងភាសាបាលីមាន8តួណាមាន8តួមានអអាអ៊ីអ៊ីអ៊ូអ៊ូអេអោ8តួនេះហៅថាសារៈស្រៈដោយម្ដេចបានគេហៅថាស្រៈពីព្រោះថាវាមានតួនាទីរំលឹកព្យញ្ជនៈឬទាញព្យញ្ជនៈឲ្យចេញសម្លេងតាមវាតោះណាណាឧទាហរណ៍ថាដូចជាអានេះបើញាតិញោមយកមកប្រកបជាមួយអក្សរកឃើញវាចេញកាញាតិញោមវាចេញកាឯងវាចេញកាអញ្ចឹងមានន័យថាស្រៈតួនាទីរបស់វាគឺសម្រាប់ទាញព្យញ្ជនៈឲ្យចេញសូរសម្លេងតាមវាវាអញ្ចឹងណាអញ្ចឹងញាតិញោមត្រូវត្រូវចាំស្រៈនឹងសិនណាឥឡូវញាតិញោមអានមួយមួយតាមខ្ញុំអនេះអានថាអណាអអានថាអចាំឲ្យបានអញ្ចឹងណានេះអដាក់សអានេះអានថាអាអានេះអ៊ីតែម្ដងអានេះអ៊ីអានេះអ៊ូអានេះអ៊ូអានេះអេអានេះអោឃើញទេបើយើងអានរះទៅថាអាអាអ៊ីអ៊ីអ៊ូអ៊ូអេអោ8តួនេះហៅថាសារៈស្រៈប្រែថាវាមានតួនាទីទាញព្យញ្ជនៈឲ្យចេញសូរសម្លេងតាមវាតោះណាណាឧទាហរណ៍ដូចខ្ញុំនិយាយមិញថាឥឡូវដូចជាអឺនឹងឧបាសិកាណាឧបាសិកាឃើញទេញោមឧនេះគឺសម្លេងរបស់ឧនេះណាបើសម្លេងរបស់ឧដែលខ្ញុំកំពុងបរៀននេះបនេះដាក់ស្អានេះទៅជាបាសដាក់សាអ៊ីនេះទៅជាសេកដាក់ស្អានេះទៅជាកាឃើញទេស្រួលអានណាណាអញ្ចឹងស្រួលអានណាអញ្ចឹងញាតិញោមត្រូវរៀនឲ្យចាំថាស្រៈក្នុងភាសាបាលីមានស្រៈពេញតួនឹង8តួមានស្រៈនិស័យស្រៈផ្សំទេណាមាន3តួទៀតតោះស្រៈផ្សំមាន3តួទី1គឺសអំសអំទេណាខ្ញុំបាយសអំប្រវាក់វាយសអំនេះសអំនេះសអំណាសអំទី2ស្អឹងណាស្អឹងទេណាដល់ទី3ណាអាសអុចេះមកដាក់សអំពីលើណាអាហ្នឹងគឺចង់និយាយថាអាហ្នឹងវាខ្ញុំពិបាកវាយវា Unicode មិនលោតឲ្យនេះអាសអុបូកសអំដែលខ្មែរយើងថាថាកុំចឹងណាណាកុំចឹងខ្មែរយើងថាកុំចឹងអាហ្នឹងភាសាបាលីថាអងអានេះភាសាបាលីយើងខ្មែរយើងថាសអំភាសាបាលីថាស្រៈអាំងស្រៈអាំងទេណាអានេះភាសាខ្មែរយើងថាស្រៈអឺភាសាបាលីថាស្រៈអឹងអានេះភាសាខ្មែរយើងថាស្រៈអ៊ំភាសាបាលីថាស្រៈអងណាអញ្ចឹងយើងប្រកបទៅទៀតឧបមាថាកដាក់សអំណាកដាក់សអំបាលីមិនអានកំទេណាបាលីអានថាកាំងតោះណាអឺឥឡូវកដាក់សអើបាលីមិនអានថាកើទេណាបាលីអានថាកឹងនឹងកឹងករណាអញ្ចឹងទៅទៀតណាសុនូអាហ្នឹងអឺឥឡូវកដាក់សអំកដាក់សអំទេណាអត់ទោសដាក់សអំយើងមិនអានកុំទេណាខ្មែរអានកុំបាលីអានកុងតោះណាទេណាកុងណាឥឡូវខ្ញុំបញ្យល់មកណាសអំនេះអានថាស្រៈអាំងសអំទេណាអានថាស្រៈអាំងស្រៈអឺអានថាស្រៈអឹងស្រៈអ៊ំអានថាស្រៈអងតោះណានឹងអញ្ចឹងឥឡូវយើងនិយាយពីស្រៈផ្សំដដែលទៀតណាសអំយើងអានថាស្រៈអាំងមិនអញ្ចឹងទេណាឥឡូវយើង បើយកកើដាក់សអមបាលីអានកាំងតោះណាកាំងទៀតណាកាំងទៀតអឺបើយកកើដាក់ស្អើបាលីលែងអានកឹងឯណាអានកឹងវិញណាហ្នឹងបើយកកើដាក់សអុំណាកើទេណាកើសំឡេងខូសៈកើដាក់សអុំបាលីអានគង់គង់តោះណាហ្នឹងហើយហ្នឹងចឹងចឹងញាតិញោមស្ដាប់ប៉ុណ្ណេះមកញាតិញោមយល់បានហើយណាខ្ញុំបញ្ជាក់មួយសារទៀតភាសាបាលីមានស្រៈធំធំពេញតួនេះមាន8តួអអាអ៊ីអ៊ីអ៊ូអ៊ូអេអោណាអអានថាអនោះហ្នឹងបើឃើញអក្សរអកុំអានអទេណាអានអបើឃើញអក្សរអ៊ីកុំអានកុំអានអេអានអ៊ីណាខ្មែរយើងថាអេអេដល់ឃើញអក្សរអ៊ីកុំអានអីដូចខ្មែរយើងទេណាអានអ៊ីដល់ឃើញអក្សរអ៊ុយើងអានអ៊ុអ៊ុមានកតុយនេះអ៊ុមានកតុយអានអានអ៊ូអានេះមិនមែនអានអែដូចខ្មែរទេណាខ្មែរយើងអែបាលីអានអេអានេះអោអញ្ចឹងអឺស្ដាប់តាមខ្ញុំតិចទៅអាអាអ៊ីអ៊ីអ៊ូអ៊ូអេអោឃើញទេឥឡូវយើងមើលមកអ៊ុនេះយើងមកសរសេរអ៊ុបដាក់ស្អាបាសដាក់ស្អេសេកដាក់ស្អាកាអានអ៊ុបាសេកាឃើញទេនឹងចឹងតោះឥឡូវស្រៈពេញតួមាន8រួចហើយឥឡូវស្រៈផ្សំភាសាបាលីមានតែ3ឯងអានេះសអំភាសាបាលីអានថាស្រៈអាំងស្រៈអឺភាសាបាលីអានថាស្រៈអឹងស្រៈអុំភាសាបាលីអានថាស្រៈអងអញ្ចឹងវាប្រកបទៅបើប្រកបនឹងសំឡេងព្យញ្ជនៈដាណាដែលមានសូតូចកដាក់កដាក់ស្អាំងកាំងកដាក់ស្អឹងកឹងកដាក់ស្អងកងឃើញទេស្រៈនិស័យនឹងបើប្រកបជាមួយព្យញ្ជនៈដែលមានសំឡេងធំកើដាក់ស្អាំងលេងអានកាំងហើយណាអានកាំងកើដាក់ស្អើណាលេងអានកឹងឯណាអានកឹងណាកើដាក់ស្អុំលេងអានកងឯណាទៀតណាអានគង់វាអញ្ចឹងទេណាគង់នឹងអញ្ចឹងខ្វះនេះនេះកឹងនេះកឹងការណាណាអាអីចឹងដល់សអងនេះអចិន្តយងណាណាដូចជាចន្ទយឹងណាយើងសេចន្ទយឹងមួយចនឹងណូជាងតចន្ទយឹងចន្ទយឹងក៏បានចន្ទយងក៏បានដែរអាហ្នឹងចន្ទយឹងហ្នឹងប្រែថាគិតប្រែថាគិតណាមកពីចន្ទធាតទៀតអញ្ចឹងយើងឃើញស្អើអានអានអឹងហ៎ឃើញហ៎អាហ្នឹងហើយហើយដល់ចន្ទយងវិញចន្ទយងទេណើជាងតនេះយើងអានចន្ទយងមិនចន្ទយមទេណាចន្ទយងអានឹងប្រែថាគិតដូចគ្នាគឺគ្រាន់តែថាវាស្ថិតទៅតាមវិភ័ព្វអញ្ចឹងខ្ញុំរំលឹកមេរៀនទី1មួយភាសាទៀតណាស្រៈក្នុងភាសាបាលីញាតិញោមចាំឲ្យបានថាស្រៈក្នុងភាសាបាលីស្រៈពេញតួមាន5 3 8តួរាប់មកអអាអេអីអូអូអេអោណាបើបាលីអានថាអអាបាលីអានថាអអាអ៊ីអ៊ីអ៊ូអ៊ូអេអោតោះថាតាខ្ញុំភាសាទៀតណាអអាអ៊ីអ៊ីអ៊ូអ៊ូអេអោឃើញទេតោះស្រៈនិស័យអាំងសអមហ្នឹងអាំងទេនេះអាសអមកំពុងអង្គុយសអមហ្នឹងអាំងណាអឹងអងឃើញទេកាំងកឹងកងណាគៀងកឹងគង់ចន្ទយឹងចន្ទយងណាមេរៀនទី1ខ្ញុំបញ្យល់ពីស្រៈខ្ញុំជឿញាតិញោមរៀនតែមួយរយៈចេះហ្នឹងចឹងខ្ញុំបញ្ចប់ការបង្រៀនប៉ុណ្ណឹងស្រៈក្នុងភាសាបាលីស្រៈនិស័យស្រៈផ្សំមាន3តួស្រៈធំធំមាន8តួព្យញ្ជនៈមាន33តួបាទគេសូត្រថាអក្ខរៈក្នុងភាសាបាលីមាន30មាន41តួគឺអអាអ៊ីអ៊ីគេសូត្រចឹងឥឡូវខ្ញុំបញ្ចប់ប៉ុណ្ណឹងស្អែកខ្ញុំមកបញ្យល់កខៈអីទៀតប្រកបធម៌ញ៉ៃញ៉ៃអីទៀតញាតិញោមចេះជូនពរសុខចម្រើនណាញោមណាសុខចម្រើនប្រាថ្នាយ៉ាងណាឲ្យបានសម្រេចដូចបំណងទៀត។